គ្រូពេទ្យថាស ுக ភាពលោកថាក់ស៊ីននៅតែស្ថិតក្នុងស្ថានភាពគួរឲ្យព្រួយបារម្ភព្រឹម្មទូររទេសនិកជនវិជ្ជៈបណ្ឌិតជន់ខ្ពស់មួយរូបបានអះអាងថាលោកថាក់ស៊ីនស៊ីណវត្រានៅតែកំពុងសម្រាប់ព្យាបាលនៅមន្ទីរពេទ្យនៅឡើយហើយស្ថានភាពជំងឺរបស់លោកក៏នៅតែស្ថិតនៅក្នុងការព្រួយបារម្ភផងដែរក្នុងរយៈពេល3ថ្ងៃនេះ បន្តពីលោកវុលចូស្រុកកំណត់វិញក្រោយនីតិទេខ្លួនទៅក្រៅប្រទេសអស់រយៈពេល17ឆ្នាំនឹងត្រូវចាប់ខ្លួនបញ្ជូនទៅឃុំឃាំងភ្លាមភ្លាមផងនោះអតីតរដ្ឋមន្ត្រីថៃលោកថាក់ស៊ីនអាយុ74ឆ្នាំរូបនេះត្រូវបានបញ្ជូនពីពន្ធនាគាររីមេតទីក្រុងបាងកកទៅកាន់មន្ត្រីប៉េតប៉ូលីសទូទៅបន្តពីមានอาการតឹងទ្រឹងនិងសំពិតឈាមឡើងខ្ពស់នៅយប់ដំបូងនៅក្នុងពន្ធនាគារដែលលោកត្រូវបានដាក់ទោសឲ្យចាប់គុកក្នុងរយៈពេល8ឆ្នាំ លោកសុផរ៉ាត់សិង្ហាចារុໄດ້ជាវិជ្ជបណ្ឌិតចំនួនខ្ពស់នៅមន្ទីរពេទ្យប៉ូលីសទីក្រុងបាងកកបានប្រាប់ដាក់យកផេដេមីកាថាលោកកម្ពុជាក្អកខ្លាំងហើយអ្នកឯកទេសបៃដងនឹងសួតមានការប្រយុយបរំជាខ្លាំងលោកបន្តថាមន្ទីរពេទ្យរបស់លោកនឹងប ން បង្ខាញផេដេមីកានំអិតអំពីអ្នកជំងឺដែលកំពុងព្យាបាលនៅទិញនោះទេព្រោះពួកគេត្រូវបានការពារក្រោមច្បាប់ដើម្បីបង្ខាញផេដេមីកាណាមួយអ្នកត្រូវការអនុញ្ញាតពីអ្នកជំងឺនិងក្រុមគ្រូសាររបស់ពួកគេ សិស្សានភាពរបស់លោកថាសិនកាន់តែធ្ងន់ធ្ងរប៉ុន្តែការផ្ទើទៅមន្តីពេទឯកជនត្រូវបានបដិសេធទោះជាយ៉ាងណាលោកថាសិនអាចទៅមន្តីពេទកន្លែងផ្សេងទៀតប្រសិនបើរកឃើញថាការព្យាបាលជំងឺនៅមន្តីពេទុទៅមិនមានប្រសិទ្ធភាពលោកសុផនរតសិង្ហាជូរ៉ាបានអះអាងថាមន្តីពេទឯកស្ណងការដ្ឋាននគរបាលជាតិមិនមានអំណាចបញ្ជូនអ្នកជំងឺទៅកាន់មន្តីពេទឯកជនណាមួយឡើយ យើងមានភារកិច្ចព្យាបាលអ្នកជំងឺតែប៉ុណ្ណោះយើងមិនពាក់ព័ន្ធទៅនឹងបញ្ហានយោបាយឬក៏សន្និសក្ការនោះទេគោរំលឹកថាអ្នកនយោបាយឬលំបីបំផុតរបស់ប្រទេសថៃនោះនេះបានចេញយន្តហោះឯកជនចូលមកក្នុងប្រទេសវិញកាលពីថ្ងៃទី22ខែសីហាឆ្នាំ2023បន្តពីត្រូវបានបញ្ជូនទៅពុនតនីគាបានប្រមាណម៉ោងលោកក៏ត្រូវបញ្ជូនទៅមន្តីបាតគណៈគ្រឿនោះដែរសម្ព័ន្ធមិត្តនយោបាយរបស់លោកគឺលោកស្រីថាថាវិសិន បានឡើងការដំណိုင်းជំនាញយុរនម न्त्री គូបញ្ជាក់មកដែរថាលោកថាក់ស៊ីននាយរដ្ឋទេខ្លួនទៅក្រៅប្រទេសអស់រយៈពេល17ឆ្នាំដោយលោកបានទៅរស់នៅឯទីក្រុងឌូបៃនិងចក្រភពអង់គ្លេសចាប់តាំងពីត្រូវបានបណ្តេញចេញពីអំណាចដោយរដ្ឋប្រហារឆ្នាំ2006ទោះជាយ៉ាងណាលោកថាក់ស៊ីននៅតែជាតួអាយមួយរូបដែលមានអทธิពលនៅក្នុងសង្គ្រាមនយោបាយនៅប្រទេសថៃ